ណាមិនផ្លែឃ្លោកអានេះឃ្លោកពិតពិតមិនមែនឃ្លោកជ័របងប្អូនបងប្អូននេះអានេះបានឃ្លោកជ័រប៉ុន្តែអានេះឃ្លោកពិតនេះសិតតែឃ្លោកពិតនេះខ្ញុំស៊ុំឲ្យមើលនេះឃ្លោកពិតឃ្លោកពិតនេះស្អាតមែនតើខានមករយៈពេល2ឆ្នាំប្លែកទីធ្លាធំទីធ្លាធំនៅទៀតនៅមុខមុខទៀតប៉ុន្តែខ្ញុំគិតថាខ្ញុំថតតែប៉ុណ្ណឹងទេពួកអីច្រើនដែរចាំថ្ងៃក្រោយមានពេលខ្ញុំមកថតផុសចែកជូនបងប្អូនទស្សនាបន្តទៀតចឹងសូមបងប្អូនជួយជួយ like និង follow ដើម្បីតាមដានវីដេអូថ្មីៗរបស់ខ្ញុំផុសជារៀងរាល់ថ្ងៃអរគុណជំរាបលាជូនពរសុខភាពល្អគ្រប់គ្រប់គ្នារកទទួលទានមានបានគ្រប់នេះ។